ប្រិយមិត្តរងចាំយូគឺខ្ញុំបាទសូមជូនព័ត៌មានមួយដែលតកតងទៅនឹងរោងចក្រកែច្នៃស្រាបៀរបាទនឹងភេសជ្ជៈដែលមានសញ្ញាមេដៃបាទបាទយើអងញ្ដចឹឹងងលោកចតាយើងដឹងថានៅក្នុងសង្គមកម្ពុជាយើងឥឡូវនេះគឺថាការទទួលទានគ្រឿងស្រវឹងច្រើនណាស់បាទបាទទោះបីជាកម្មវិធីឡើងគេអធានបាទឡើងផ្ទះអូគេអធានផ្ទះដូចគ្នាណាបាទបាទការកូនបាទរៀបអពាហ៍ពិពាហ៍ការអីចប់យ៉ាងហ្នឹងជប់លៀងក៏ត្រូវតែភេសជ្ជៈរឿងគឺស្រវឹងដែរតែយ៉ាងណានោះគ្រឿងស្រវឹងខ្លះគាត់នាំចូលដោយការផលិតត្រឹមត្រូវបងពុនជឿនវត្តអីចឹងផលិតដោយត្រឹមត្រូវណាបាទគឺស្រវឹងខ្លះទៀតហាក់ដូចជាការផលិតនៅមិនទាន់មានច្បាស់លាស់ខ្លាចថាវាមានខ្លាំងខ្លាយអីចឹងណាបាទអាចប៉ះពាល់ដល់សុខភាពរបស់ប្រជាប្រដ្ឋអញ្ចឹងដូចជាតាគាត់មានរឿងមួយពាក់ព័ន្ធនឹងបញ្ហាឬស្រាបៀរនេះណាដូចជាតាបាទអញ្ចឹងបានថាតិចទៀតនេះជិតដល់ចូលឆ្នាំចិនបាទច្បាស់ជាស្វឹងទៀតណាអញ្ចឹងបានក្រុមហ៊ុនស្រាបៀរទាំងអស់គាត់សម្រុកផលិតមកសម្រុកបាទអញ្ចឹងអ្វីដែលធ្វើឲ្យប្រជាពលរដ្ឋគាត់ព្រួយបារម្ភនោះគឺរោងចក្រកែច្នៃស្រានិងភេសជ្ជៈសញ្ញាមេដៃដែលមានភូមិសាស្ត្រនៅភូមិស្ពីតខ្ពស់សង្កាត់គីឡូម៉ែត្រដី6ខណ្ឌឫស្សីកែវបាទបច្ចុប្បន្នគឺផ្សែងកំពុងតែហុយខ្មួលខ្មាញ់ចេញពីរោងចក្រកែច្នៃស្រាបៀរនោះបាទហើយប្រជាពលរដ្ឋបានរាយការណ៍ថារោងចក្រកែច្នៃនេះគឺគាត់មានផលិតស្រាជាច្រើនប្រភេទដូចជាស្រាបៀរ Gatsby's បាទស្រាប៉ប៉េមាសបាទស្រាកៃឡាកាសស្រា Super Whisky ស្រា Whisky Alexandre បាទស្រា Rang Donald ជាដើមបាទបាទហ្នឹងហើយគាត់មានផលិតស្រាជាច្រើនអញ្ចឹងហើយបានធ្វើឲ្យសកម្មភាពរបស់គាត់មានសម្រុកកាន់តែខ្លាំងផ្សែងខ្មៅកាន់តែខ្លាំងហើយធ្វើឲ្យប៉ះពាល់ដល់ដំណើរការនិងសុខភាពប្រជាពលរដ្ឋម្ដងនោះបាទហើយនៅក្នុងនោះទៀតប្រជាពលរដ្ឋអ្នកបានដឹងរឿងថាโรงចាក់កាយឆ្នៃនេះក៏មានផលិតភេសជ្ជៈ Boost Strong និងភេសជ្ជៈ Pressy ផងដែរ Pressy ទៀតបាទបាទហ្នឹងហើយអញ្ចឹងការកាយឆ្នៃយ៉ាងណានោះគឺស្ថិតនៅលើលក្ខណៈបច្ចេកទេសរបស់ខាងโรงចាក់មិនដឹងជាគេធ្វើទៅតាមបទដ្ឋានបច្ចេកទេសឬយ៉ាងណាទេដែលថាទូទូធានអឹមមិនលើកយកបញ្ហានេះមកនិយាយទេចាំពេលក្រោយបាទបាទប៉ុន្តែចំពោះមុខនៅពេលនេះគឺសូមលើកយកតែបញ្ហាបរិស្ថានបាទធ្វើឲ្យប៉ះពាល់ទៅដល់លំនៅឋានប្រជាពលរដ្ឋហើយពិសេសគឺក្រុមហ៊ុនទាំងនោះបានដឹកស្រាចេញតែកុងតឺន័រធ្វើឲ្យរំខានដំណេកដេកពួនរបស់ប្រជាពលរដ្ឋក្បែរខាងបាទបាទហើយពួកគាត់បានសំណូមពរហើយក៏ធ្លាប់បានប្តឹងទៅអាជ្ញាធរសង្កាត់ខណ្ឌដែរហើយអាជ្ញាធរសង្កាត់ខណ្ឌក៏ធ្លាប់បានដោះស្រាយបាទគ្រាប់បានសម្របសម្រួលជាមួយម្ចាស់រោងចក្រនឹងហើយប៉ុន្តែគ្រាន់តែអាជ្ញាធរដកថយមកភ្លាមគឺសកម្មភាពនោះគឺកើតឡើងដដែលអញ្ចឹងបានន័យថាម្ចាស់រោងចក្រកែច្នៃស្រាបៀរនេះមិនគោរពអាជ្ញាធរទេហើយក៏មិនញញើតប្រជាពលរដ្ឋហើយក៏មិនខ្លាចចិត្តប្រជាពលរដ្ឋនៅទីនោះដែរបាទសូមបងប្អូនមើលឃើញហើយបំពង់ផ្សាយរបស់គាត់គឺហុយចេញធ្វើឲ្យប៉ះពាល់ផ្លូវដង្ហើមរបស់ប្រជាពលរដ្ឋទូទៅបាទហើយមួយទៀតគឺក្លិនអាសោចបាទក្លិនអាសោចនេះគឺចេញមកធុបក្លិនជូរដោយពិបាកទ្រាំបំផុតហើយករណីនេះដោយប្រជាពលរដ្ឋគាត់ផ្ញើរូបភាពមកកាន់ទូទួលធានអឹមទូទួលធានអឹមក៏បានស្វះស្វែងដើម្បីរកព័ត៌មានជួយដល់ប្រជាពលរដ្ឋថាដើម្បីទប់ស្កាត់កុំឲ្យមានទង្វើនេះកើតឡើងទៀតអញ្ចឹងទូទួលធានអឹមក៏បានតាក់ទងទៅលោកប្រាជ្ញសិហាគាត់ជាអភិបាលរងខណ្ឌរស្សីកែវហើយគាត់ក៏ជាអ្នកទទួលបន្ទុកខាងបរិស្ថានស្រាប់បាទបាទអញ្ចឹងសូមលោកសហការីចាក់សម្លេងគាត់បន្តិចមើលបាទបាទចាក់សម្លេងលោកអភិបាលរងអភិបាលរងខណ្ឌបាទលោកប្រាជ្ញសិហាហៅមកដែរមកអភិបាលរងទទួលបន្ទុកផ្នែកបរិស្ថានណាគេណាសិហាលោកសិហាហ្នឹងហ្មងណ៎លោកសិហាហ្នឹងត្រូវអញ្ចឹងចង់ជំនួយប្រជាជនមានខ្ពស់ក្រុមហ៊ុនស្រាប់ Gatsby's ណាដែលគាត់ Gatsby's ដែលគាត់បានបុយខ្សែពលខ្សែអីប៉ះពាល់នៅឋានប៉ះពាល់សុខភាពប្រជាជនហើយគេបានដាក់ពាក្យបណ្ដឹងទៅក្នុងច្រើនហើយតែខាងយកអត់ដោះស្រាយសោះដាក់តាំងឆ្នាំហ្នឹងគេបណ្ដាក់មកឲ្យដោះរហូតលើមុនប្រជាជនថាដាក់ទៅបើតែអត់ដោះសោះអញ្ចឹងស្ងាត់ជ្រៀតមកឲ្យគាត់តាក់ទងខ្ញុំមកប៉ុន្តែឥឡូវដោះមិនខ្មិចមើលឥឡូវផ្សែងនៅតែហុយណែគាត់ផ្ញើរូបភាពមិនហ្នឹងគាត់ថាហុយហើយឥឡូវវាហុយបើវាខ្លិនមិនខ្មិចអីមិនទេខ្លិនវាខ្លិនដែរខ្លិនជូរជាងដែរហ្នឹង
ឥឡូវចេះឲ្យបងប្អូនយើងយកពាក្យនឹងយកមកទុកនៅបន្ទប់ខ្ញុំមករឿងឯងមិនបោះលោកមុនវាមានអាក្រិមមានអីខ្ញុំបោះតាដឹកខ្លួននេះចូលទៅមើលតាទៀតហើយចឹងណាឲ្យគាត់តាក់ទងមកខ្ញុំហៅឡូមកដែរមកអភិបាលរងទទួលបន្ទុកផ្នែកបរិស្ថានណាគេសេហាលោកសេហាហ្នឹងហ្មងណាលោកសេហាហ្នឹងចឹងត្រូវហើយចឹងចង់ជំរាបសួរមួយរឿងប្រជាជននៅភូមិស្មៀនខ្ពស់ដែលគាត់ក្រុមហ៊ុនស្រាបៀរ Gambus ណាដែលគាត់នៅ Gambus ដែលគាត់បានបួយខ្សែពលខ្សែអីប៉ះគាត់នៅឋានប៉ះពាល់សុខភាពប្រជាជនហើយគេបានដាក់ពាក្យបណ្ដឹងទៅក្នុងច្រើនហើយតែខាងយកដោះស្រាយសោះដាក់តាំងឆ្នាំនេះគេបដាក់មកឲ្យដោះរហូតលោកមុនប្រជាជនថាដាក់ទៅបើដោះអត់ដោះសោះចឹងស្ងាត់ជ្រៀមមកមកឲ្យគាត់តាក់តងខ្ញុំមកប៉ុន្តែឥឡូវដោះមិនខ្មិចមើលឥឡូវផ្សែងទៅហុយណែគាត់ផ្ញើរូបភាពមិនហ្នឹងគាត់ថាហុយហើយឥឡូវវាហើយហើយបើវាខ្លិនមិនអីមិនទេខ្លិនវាខ្លិនដែរខ្លិនជូរជាងដែរហ្នឹងឥឡូវចេះឲ្យបងប្អូនយើងយកពាក្យហ្នឹងយកមកទុកនៅបន្ទប់ខ្ញុំមករឿងឯងមិនបោះលោកមុនវាមានអាខ្លិនមានអីខ្ញុំបោះតាដឹកខ្លិននេះចូលទៅមើលតាទៀតហើយអញ្ចឹងបាទឲ្យគាត់តាក់ទងមកខ្ញុំបាទអរគុណប្រិយមិត្តនេះសំឡេងរបស់លោកប្រាជ្ញសិហាបាទអភិបាលរងខណ្ឌឫស្សីកៅទទួលបន្ទុកការងារបរិស្ថាននេះបាទលោកនិយាយថាលោកទ្របដោះដែរបាទលោកធ្លាប់ចូលរួមដោះដែរតែគាត់សួរថាក្លិនមិនដាច់ក្លិនបាទមានន័យថាគាត់ដឹងណាដឹងថាកន្លែងនេះមានផលិតហ្នឹងគឺថាធ្លាប់មានក្លិនជូរក្លិនស្អុយអីអញ្ចឹងទៅបាទហើយគាត់ព្យាយាមដោះទៀតឲ្យតែមានពាក្យបណ្ដឹងអីមកដល់ដៃរបស់គាត់ហ្នឹងហើយគាត់សន្យានឹងដោះបាទអញ្ចឹងយើងសូមអរគុណលោកប្រាជ្ញហាមួយលើសិនបាទមួយលើបាទសង្ឃឹមថាលោកប្រាជ្ញហាបន្ទាប់ពីបានឃើញទស្សនៈនៅកញ្ចក់ទូទៅហើយនឹងមានវិធានការជាបន្ទាន់ព្រោះថាឥឡូវនេះប្រជាពលរដ្ឋកំពុងតែពិបាកនឹងក្លិនស្អុយហើយនឹងក្លិនផ្សែងនោះណាបាទហើយមួយទៀតគឺប្រជាពលរដ្ឋបានសំណូមពរធ្វើយ៉ាងណាឲ្យម្ចាស់រោងចក្រកាយឆ្នៃស្រានេះគិតគូរពីប្រយោជន៍អ្នកជិតខាងផងបាទកុំគិតតែប្រយោជន៍ខ្លួនឯងធ្វើឲ្យប៉ះពាល់សុខភាពឬក៏ខូចបរិស្ថាននៅជុំវិញនោះក៏មិនប្រសើរដែរបាទហើយដោយសារសកម្មភាពប្រមាណថ្ងៃនេះហុយកាន់តែខ្លាំងទៅខ្លាំងទៅហើយប្រជាពលរដ្ឋក៏បន្តផ្ញើរូបភាពមករហូតបាទព្រលឹមឡើងមិនទាន់ទេលោកចម្រុះគឺគាត់បាញ់មកបាទភ្លឺស្រាងស្រាងស្រាងមិនទាន់ទេគឺគាត់បាញ់រូបភាពដែលផ្សែងហុយទ្រុបមកតែម្ដងអញ្ចឹងបន្តទៅទៀតសូមលោកសហការីអាចមានសម្លេងរបស់លោកស្មៀនសង្កាត់បាទលោកស្មៀនសង្កាត់គីឡូម៉ែត្រលេខ6បាទចាក់ជូនទៅដល់ប្រិយមិត្តឲ្យគាត់បានស្ដាប់ទីមើលថាតើលោកចៅលោកស្មៀនសង្កាត់នេះគាត់មានប្រសាសន៍ថាយ៉ាងម៉េចបាទសូមជួយបាទអាឡូជិះបងបាទខ្ញុំខលពីទូទស្សន៍ TNM ទៅបងបាទបាទបងហ្នឹងហើយចេះមានប្រជាពលរដ្ឋគាត់បានរីកាមកហ្នឹងហើយគាត់បង្ហោះរូបភាពអីហ្នឹងគឺមកផ្ញើមកអង្គភាពខ្ញុំអញ្ចឹងណាពាក់ព័ន្ធនឹងសំឡេងហើយនឹងពាក់ព័ន្ធនឹងផ្សែងហើយពាក់ព័ន្ធនឹងធំក្លិនស្អុយភាយចេញពីក្រុមហ៊ុនផលិតត្រាបៀហ្គេនស្បឺហ្នឹងហើយថាប្រជាជនធ្លាប់ប្តឹងទៅខាងសកាត់ហើយទៅខាងខណ្ឌនេះដែរប៉ុន្តែដូចជាប្តឹងទៅម្ដងទៅបានស្ងាត់បន្តិចទៅដដែលវិញទៀតតែបងយល់យ៉ាងម៉េចដែរហ្នឹងទេអាហ្នឹងការហ្នឹងខណ្ឌគេចុះដោះស្រាយតែបងហ្នឹងហើយខាងខណ្ឌគេជាប់ចុះដោះស្រាយម្ដងហើយខ្ញុំបានប្រជាជនក៏គាត់ធ្លាប់បានមានប្រសាសន៍ចឹងដែរណាហើយសូមបញ្ជាក់លោកប្រាជ្ញាហាគាត់បានមានប្រសាសន៍ចឹងដែរហ្នឹងហើយគាត់ធ្លាប់បានចុះមកដល់ក្រុមហ៊ុននឹងហើយប៉ុន្តែដល់ពេលហើយក៏ស្ងាត់ទៅអញ្ចឹងណាបាទឥឡូវនេះបាទទើបតែប្រហែលថ្ងៃនេះប្រជាជនគាត់ផ្ញើរូបទៅកន្លែងក្រុមច្រើនពាក់ព័ន្ធនឹងផ្សាយបាទហើយនឹងមានទាំងទលីអាដូចដូចផេះអញ្ចឹងណាបាទហ្នឹងហើយហុយចេញពីកន្លែងនោះហើយដល់ពេលចេះហើយធំក្លិនជូរឥឡូវខ្ញុំកំពុងតែឆ្លងកាត់នឹងផ្លូវហ្នឹងក៏ធំក្លិនជូរដែរហើយក៏មានផ្សាយមែនដែរខ្ញុំបានថតទៅអីអស់ណាបាទហ្នឹងហើយអញ្ចឹងចង់បានយោបល់បងទីតើបងអាចចុះមកក្រុមហ៊ុននឹងយ៉ាងម៉េចឬក៏យ៉ាងម៉េចបងអាហ្នឹងអ្នកសម្រេចគឺយ៉ាងម៉េចវាជាសង្កាត់ហ្នឹងតើលោកចៅសង្កាត់ហើយហ្នឹងខាងមន្ទីរជំនាញឬក៏កាលឯកជំនាញខាងខណ្ឌហ្នឹងក៏សហការនេះចុះបាទបាទតើវាសំខាន់ចុះបងបាទបាទហ្នឹងហើយបើបងជួយយោបល់ខ្ញុំខ្ញុំទៅជំនាញខ្ញុំតែមានលក្ខតិមកលើទីចឹងអាហ្នឹងតើតាមសង្កាត់លោកចៅសង្កាត់គេគាត់មានយោបល់ហើយនេះកើតជូនវាចម្លើយជូនបងណាបាទបងបាទអញ្ចឹងពេលស្មៃៗកន្លងនេះពេលស្មៃៗកន្លងមកនេះហ្នឹងមានប្រជាជនដែលធ្លាប់ដាក់ពាក្យបណ្ដឹងទៅខាងសង្កាត់ដែរទេបងថ្មីថ្មីទៀតថ្មីថ្មីនេះក្នុងរយៈពេលប្រហែលបងប្រហែលជាមួយសប្ដាហ៍នេះមួយសប្ដាហ៍នេះវាអត់មានទេបើគេលើកបតតល់មាត់ទៅតាមទីស័ព្ទនៃគេលើកចៅសង្កាត់នេះខ្ញុំអត់បានដឹងទេបងណាបាទបាទតែវាថាជាលិខិតអក្សរ
វាអត់មានទេបាទដូចតែលោកគាត់ទៅខណ្ឌនេះមិនទេអីបងលោកគាត់ទៅខណ្ឌទៅអីគាត់បានរាយការណ៍មកខ្ញុំខ្ញុំតើបាទបងបាទគាត់បានរាយការណ៍មកខាងខ្ញុំហ្នឹងគាត់ថាគាត់បានប្តឹងទៅខាងសកាត់ផងក៏បានប្តឹងទៅខណ្ឌដែរប៉ុន្តែកន្លងមកធ្លាប់បានដោះស្រាយប៉ុន្តែមួយរយៈក្រោយនេះអ្វីដែលតាមពីប្តឹងរបស់គាត់គឺមានប្រកបដីឡើងវិញអញ្ចឹងណាដូចគាត់ថាថយទេហ្នឹងហើយហើយអញ្ចឹងជាតែនៅក្នុងសាននេះជាតែនៅក្នុងសាននេះថាខាងក្រុមហ៊ុនហ្នឹងគាត់សម្រុកផលិតចឹងដល់ពេលចុះវាផ្សែងកាន់តែខ្លាំងហើយខ្ញុំនិយាយពីហ្នឹងហើយតែហើយបាទហ្នឹងហើយប៉ុន្តែដូចនិយាយបងជ្រាបឲ្យថានៅឆ្លៅយយ៉ាងម៉េចអីជាមួយបងទៅវាតកតអញ្ចឹងណាប៉ុន្តែគាត់ថាមិនមែនថាអ្នកនេះឆ្លៅទៅវិញយើងក្តាប់បានខ្លួននេះទៅគាត់អត់មានប៉ុន្តែបើនិយាយថាក្នុងសប្តាហ៍ហ្នឹងគេនិយាយអសរគាត់ប្តឹងអីមកមិនមានទេតែលោកគាត់មានតែលោកគាត់មានចំណងពោតាមរយៈទីសັບតលយ៉ាងម៉េចនេះគាត់ដាក់ពាក្យទៅសាលាខណ្ឌនេះអញ្ចឹងណាប៉ុន្តែកន្លងមកពីមុនយូរហើយវាធ្លាប់មានមែនហើយដូចបងមានប្រសាសន៍ចឹងថាលោកទៅຫາលោកអីលោកបារងគាត់ទូមទុកគាត់ចុះពិនិត្យមើលអីហ្នឹងបាទបាទហើយខាងខណ្ឌចុះក៏ធ្លាប់អញ្ជើញចកាត់អីយើងចូលរួមជាគណៈកម្មការទៅជាមួយទៅដែរមិនថាអត់ទេណាបាទលោកបាទមិនចាយទស្សនជនបាទបន្តពីតាមដានទស្សនានៅសំឡេងបាទទី1អភិបាលរងខណ្ឌសិស័យកៅបាទទី2លោកស្មៀនសង្កាត់បាទពាក់ព័ន្ធនឹងក្រុមហ៊ុនដែលលោកផលិតកាយឆ្នៃនៅស្រាបៀរក៏ដូចភេសជ្ជៈដែលចេញផ្សែងបង្កផលប៉ះពាល់បាទមែនតើទៅផ្សែងគឺថាធំជូរធំស្អុយអីចឹងទៅបាទជាបរិបទក៏មិនសบายចិត្តទេមានការខ្លាំងថ្នាក់បាទរហូតដល់ឲ្យចកាត់ហ្នឹងអលហើយដល់ខណ្ឌហ្នឹងគឺថាដោះស្រាយម្ដងទៅហើយបាទដោះស្រាយម្ដងទៅបានស្ងប់ស្ងាត់បន្តិចទៅតែឥឡូវគឺថាបន្តទៀតហើយហើយព្រឹកឡើងគឺថាបងប្អូនប្រជាពលរដ្ឋក៏តែងតែផ្ញើរូបភាពមក TNM បាទរូបភាពអំពីផ្សែងឈ្មោះខ្មាញ់នេះបាទហើយមែនតើគាត់លឧរទមអំពីគេថាធំក្លិនធំអីអញ្ចឹងយើងមិនដឹងថាតើការផលិតហ្នឹងបែបណាដែលធ្វើឲ្យមានផ្សែងខ្មៅឈ្មោះខ្មាញ់បែបនេះហើយមែនតើទៅគឺផ្សែងហ្នឹងគឺថាធ្វើឲ្យប្រជាពលរដ្ឋទ្រាំបានទេទ្រាំបានអញ្ចឹងហ្នឹងហើយលោកចម្រុងដោយសារភាពមិនសូវយកទឹកអញ្ញត្តិបាទក៏ដូចជាខាងបាទគាត់យកចិត្តទុកដាក់ហើយប៉ុន្តែគាត់ថាអត់ទាន់មានកម្រិតហ្នឹងមិនអាចទទួលយកណាគាត់ចោះទៅដោះស្រាយរបៀបមួយថាគ្រាន់តែបំពេញបាទដើម្បីឲ្យថាប្រជាជនបានឃើញថាគាត់បានចោះទៅធ្វើហើយអាចទេលោកចាអាចថាអញ្ញាធរខណ្ឌសង្កាត់គាត់មានកម្រិតក្នុងការដោះស្រាយណាបាទដោះស្រាយមិនថាលក្ខណៈបច្ចេកទេសតលតែមន្ត្រីជំនាញបាទអាចជំនាញថ្នាក់លើទៀតឬក៏មិនបាទត្រង់បញ្ហានេះហើយបានធ្វើឲ្យសង្កាត់គីឡូម៉ែត្រលេខ6ចា៎បាទកាលពីបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ណាធ្វើឲ្យសង្កាត់នេះធ្លាក់សន្លឹកឆ្នោតធ្លាក់សម្លេងទៅគឺបានជាប់ទៅខាងគណៈបកអតិតសង្គមជាតិបាទបាទអញ្ចឹងហើយលោកចៅសង្កាត់លមមភ្នាក់ខ្លួនឡើងវិញហើយបាទទុកលំបាករបស់ប្រជាពលរដ្ឋគឺជាទុកលំបាករបស់លោកចៅសង្កាត់របស់លោកអភិបាលនឹងហើយអញ្ចឹងសង្ឃឹមថាឥឡូវនេះចាប់ពីពេលទៅសង្ឃឹមថាលោកចៅសង្កាត់ដែលឡើងថ្មីបាទដែលមានលោកស្ដើងមណិតបាទលោកស្ដើងមណិតនេះគាត់ក៏ជាអតីតមន្ត្រីរបស់គណៈបកសង្គ្រោះជាតិដែរហើយគាត់ជាប់ឆ្នោតបាទអញ្ចឹងបានឥឡូវនេះខាងរដ្ឋធានីសាលារៀនពេញបានអនុញ្ញាតឲ្យគាត់ធ្វើជាចៅសង្កាត់បន្តទៀតបាទបន្តអាណត្តិពីគណៈបកសង្គ្រោះជាតិដែលរលាការរំសាយណាបាទបាទអញ្ចឹងឥឡូវនេះគាត់លោកស្ដៅមណិតគាត់បានចោះចូលមករួមរស់គោលនយោបាយជាមួយគណៈបកកណ្ដាលហើយបាទអញ្ចឹងបានន័យថាលោកស្ដៅមណិតលោកស្ដៅមណិតមេត្តាមើលផងបាទព្រោះលោកជាប់ឆ្នោតបាទហើយលោកប្រជាពលរដ្ឋទុកចិត្តណាស់អញ្ចឹងហើយទូទស្សន៍ TNM មានការសោកស្ដាយយ៉ាងខ្លាំងដែលខ្ញុំបាទព្យាយាមទូរស័ព្ទទៅលោក3ថ្ងៃបាទ3ថ្ងៃទូរស័ព្ទលោកអត់បើកទេអញ្ចឹងខ្ញុំមិនអាចតាក់ទងលោកស្ដៅមណិតបានឡើយបាទនេះព្រោះខ្ញុំចង់ដឹងថាតើគោលការណ៍របស់លោកស្ដៅមណិតពេលដែលលោកជាប់ឆ្នោតបានធ្វើជាចៅសង្កាត់ថ្មីថ្មោនេះលោកមានផែនការយ៉ាងណាដើម្បីកំឲ្យប្រជាពលរដ្ឋនៅភូមិស្ពានខ្ពស់សង្កាត់គីឡូម៉ែត្រលេខ6ខឹងសម្បាទៅលើម្ចាស់រោងចក្រកាយឆ្នៃស្រានេះបាទបច្ចុប្បន្នម្ចាស់រោងចក្រនេះគាត់ហាក់បីដូចជាផ្កឿននឹងសមត្ថកិច្ចផ្កឿនដាក់ប្រជាពលរដ្ឋខ្លាំងណាស់អញ្ចឹងដោយថាលោកមិនបើកទូរស័ព្ទខ្ញុំក៏ពិបាកក្នុងការតាក់ទងដែរបាទលេខរបស់លោកគឺខ្ញុំមិនបាច់ប្រាប់ក្បាលលេខរបស់លោកគឺមានលេខ273260បាទខ្ញុំមិនបាច់ប្រាប់ក្បាលទេប៉ុន្តែខ្ញុំបានតេទៅលោក3ថ្ងៃតែលោកអត់បើកទូរស័ព្ទ
นี่จิการสอบสายมวยได้มันปานสำเร็จลูกโจมดอกน้องตูตัวดับไปเอาไปเชียร์บอลกับบ้านสตาร์ทตากาคอมปรังไพรหรือนักชีวิตระบบอาญาโทษสบัดเกตมีระเบียบหน้าติดไงถังหมกบ่าประดังทาตีมวยตาอาญาโทษสกัดนั่งลูกปานจุ้ยคลายบ่ามาดอกนี่บ่าเรื่องไรที่กงฟอลระบบเชียร์บอลนี่บ่าบ่าเหม็นเลยเงียบบ่าเป็นเงยกันตายเชียร์บอลรองตกลงบ้านนั่งอ๋อลูกเลยเงียบไอ้เจ้าตัวสมเลนชนะมาเฉยบ่าบ่าดำนางดอยอาณาตะกะบอชนะดำนางบ่าสมัยปัจจุบันคือดำนางช่วยเชียร์บอลหน่อยบ่าเมื่อการของเธออะไรนะบ่ามันแมนเลยเงียบเงียบยอดตัวสอบหัวจะคลุ้นบ่าอันนั้นก็มันอาจจะประตอติดบานได้ผู้ท้าอันนัดเขยคือตอนมาดอลคือท้าเธอจะติดได้ผู้ท้าเชียร์บอลลงมือเคยนะบ่าสมัยนี้คือท้าบันไดจะกลุ่มเฟซบุ๊กบ่าปิงไตปิงเชิงตัวอ่อนคอยสกังพิบคอยจะล้มดอลแบบนี้บ่าทุ่มคลันจูบ่าต้องทะเลาะกันอาจจะติดบอกครองหุ่นกอบหลัดแบบน่ะไอ้หนุ่มสตาร์จิตไอ้คลาบ่าเมื่อป่ารอไงหอยรอไงรอคายรอชั่งน้ำตาสกกมาลพีบบอบเชียบรอดเนื้อตะบอลนู้นเนี่ยน่าจะตัวเตยจุบวิ่งในฟอร์มีนรงจักรกายชนายสระในเพชรเจสัญญาเมดายนี่คือสมใบแต่ลูกอภิบาลลูกเชียบไปใช่ไหมบ้านลูกเชียบไปใช้ขนมเนียมกอดเชียบอภิบาลคันตัวใส่กายก็ลูกบ้านตัวสควอลกาปิดบ้านบ้านไอ้ช่างยืนบานตู้ซับตะการกอดดับไปสมกาบอสไรสมไอลูกช่วยอันดรากุมเพื่ออย่างนั้นตุบสกัดปีปัญหานี่ได้จิตตุกกมวอลบอบจิบรอดหายลูกบานบอสไรจะหลับมาเวงบ้านจังปีรู้บ้านจังสมไอสหการได้จะสำเร็จลูกอภิบาลคันบันเต็มเมื่อบาทากอดมีประสาแบบไปคลาโอ้บ้านลูกจะสู้ลูกจะใช้บ้านบ้านช่อมจิตตาก็ปีตุที่ดำแต่ก็ลูกบ้านไม่ได้หรอบ้านสมจะเบียดซัวลูกมุ้ยบ้านเชียร์ปอร์มีนจังปีกับไลน์ในสกัดโลไม่ได้เล่นแบบมุ้ยลัตราเกสเบอร์นั่นนะบ้านมันบ้านนั้นเป็นเชียร์รถเป็นเชียร์รถกอริกามาค่ะช่อมได้ก่อนหน้าองค์แต่มีสายประมาณไงนั่นมีสายห้อยจังดีลงจานนั่งเฟอร์ไอปาปอลมเนื้อทานบ่ปุกอดให้นั่งทมคลันจูลูกมีมันบ้านจะมือยำมาตอนบางเพียสุดรูปเต็มดังเชียร์รถเตแต่ตัวอย่างหนักได้ก็ยังใส่เอาใจเป็นปัญหาได้นั่งให้ผู้กวาดบาริกาปรับมาขังชมทางกวาดแต่ขังลูกจะดองห้อยปัตตานีทรมีการดอกสายปัตตานีดอกสายห้อยเนื้อตันได้เลยจ้าลูกบ้าจำเมื่อยำเอาคือจดเสมอทางเที่ยวบ้าจนการเรียนยังเคยระเบิดปากปอนติดไม่เหมือนเดิมทำไม่เบียกันหลายอย่างเบียตำบอลในค่ะอับวัดตำบอลเป็นงานการผลิตนั่นแหละป่าเป็นแต่ป่าคนใต้ตัวใบยังหน้าก็ได้ปักบอลแต่หนึ่งสเตอรอมคือต้องเจ็บเจ็บรอดได้ป่านั่งให้ไปเจียงก็สนมโปเจ้าโลกก็สนมโปท่าเธออย่างนั้นดับใบกบอ้อยจะมีสายหอยใจมาขมายุทธบ้านนะปุบสายซ้อมีอัศวินทะเลใจมาดิอย่างนั้นป่าป่าจีบเสะเธออย่างนั้นเอากรมหุ่นนั่งกอดปะทอยอาจิตจู้อาฮาคลันป่าป่าป่าอาจิตจู้ที่เราจะมองนะบาดบาดกามนเวียทุ่มคลันแหมนจูได้สอยเยี่ยมดองบาดบาดไอ้นั่งนะจำบันจับตะเทียนอากาศเอามันไตรยืนนำใบเธอมากอดกับปะทอยส่วนใต้ก็มอยตะปะปอลตอบชื่อตลอดบาดยังจัดการยังจัดการบาดบาดบาดเอาคนชานเอาคนลุกบาดอย่างนั้นให้บอมปอนเชื่อตลอดบาดนี่ชีสัมเลยระหว่างลูกเชียร์ปีใส่บาดบาดอภิบาลในกันเนี่ยอภิบาลขั้นหรือใส่กันบาลุกตุกสกอท่าคันบอลโลกคือชีกไลมุ้ยในกาผลัดกาปีวอดบาฮะโดยก่อนเดียร์ชีกรองเยอะนะบาไลอัพปีวอดไลผลัดเอเจยังมันอายตือบัดพอกิตีปนักก่อนยังอายจะมือมันน้องเทียดแต่กายสำรวมน้องเทียดให้ดูตุกสกอท่าไปทุ่มมั้ยบาให้เอาไว้แต่ทุ่มเนอะลูกสำรวมชมบานจำภาษาปกติบ้างก็ท่าชมก่อนกรอดแต่ยัยตามเอาไว้แต่ชมแต่ฮัตตัวหลายนู้นนะคือทุบคลันจู่ปีบานตรอมปัตตานุอาบ้าก็ท่ามันแม่นแต่มาจู่ด้วยสอยที่เราสอยแทนตีอันนี้คือการตูสกอลบอกก่อนก็แต่ตูสกอลจังขนมเนียมชมตูเทียนสมกาวจะซาโลกดมินบ้าจังโลกปัตเตปัตตานุอาจบแต่นายนอเกนะแต่เบอร์เซนเชียขนมกับรัตนามวยเกมสตับอันนั้นบันยังมีไปที่การต่อเตียนบ้าจังการสนองโพลบาปเจียบรอดนู้คือกวาดสมกมเอาทุ่มครันจูเจ้าเจนเมาทุ่มครันสอยเจ้าเจนเมาหายกมเอามีไซคือจบกวาดอัดรอเรื่องตีบ่าหายปเจียบรอดในดับบอลนู้กวาดออกคนได้ออกคนได้มาจ้ารู้จักกายชนายสระเบียน้อง
bà không cho nằm khmai nằm chân bà. Cứ quạt ban chạy chun bây giờ mà kẹt đó bọc ôn ở tí nụ bà ấy quạt có ô cốt này bà là còn tha xông ao luôn bật thoi nơi sẽ cam bọc phiếp để khó khăn nó tới ban thôi bà. Bà công vô cun mọc xoong tu có ập trong tay đây mặc cái hình hơi sái vô với bà chân sừng khâm tha cơ xuông bạc đi thán bà ta mà cá đi mình bạch đọc cơ xuông cả bán này bởi sân chia lục lục áp bị bạc hàn đặt nhà thả cho từ phơi hói và sự khâm tha mình ti bạc than hay nâng ở nhà thô khăn à phơi bàn hơi sự khâm tha mà cha rung chạm cái trên này ra nâng khuyên sẽ sẽ nhà mê đáy ni và nâng ở phơi từ tam bọt than và chạy cái tí trong ca này nôm rồi bỏng trên dùm liền hơi rì ai ca phở lật ra bỏ bơ mía rưu gò cô kể lạc ca rưu gò whisky Alexander rưu ra rong đồn nà ra super whisky phía dịch chạy bút trông, phía dịch chạy Pepsi ấy nụ à nâng dư mặt đăng thác quát phần lật tư miên côn đập hiếp bạp nà rì dạng nà tê dư mặt đăng bà, dư mặt đăng, dư mặt dây và bần tay của anh ta bảo phố bò là miên thác tì tăng đi cư miên phần lật xa ra bạp nâng, phía dịch chạy bạp nâng và hành chân xông ai cờ xuông bẹp bòn nơi khăn ông nị bánh hà ní mê ta tư bình đất phong ta bước bê khắc đôi chì phía dịch chạy bút trông đi trông nhằm tới lúc chụp đóng đôi em khắng này em lăng mút mong đôi vì chất score khăng mình thế này khăng mình thế hay khăng bị bạ nâng nâng lên tiệt và hay hay đồng vốn nó cứ mà ha sai đồng vốn này chẳng oh và phê dịch chạy thằng oh đồng vốn sai này và đồng vốn nó cứ cứ chỉ thòm đá thì lại rosi khi tay đã đồng vốn như ngay thế thế mấy cầm ai sai tụ tụ vốn chơi mua chơi pin và lo một chơi nghiệp phát cả năng việc kho nâng cô ca bỏ cả xuống bỏ mình gọt ban ham bà gọi là ham và chân sông o côn lục áp bị bạc hàn nông niêm lô chi à nạ bạn nơi tí nô tu tu thiên âm hai vị chia bọt nơi đập bọt đúc sừng khâm tha lô nâng chọc tờ mơ tờ tài tờ nai nôm ở bàn lươn bọt phật bước nơi khăn nông đời ní chất đo đời chỗ sạm chật hào ấy chia bọt nơi tí nô của quốc bàn mê bạc sạc đai tha ao ta chất đo đời chỗ sạm khmai chỗ sạm chân chung cư thạp xanh hơi căn đặc lặng và bước quốc sầm rốc phở lật bà chẳng quốc sầm rốc phở lật nâng mênh ta phở lật ta xa ta mốc đi mình men tập tâm sra bia một tế cứ miếng sra miếng phải chạy chân rung chạy nó cứ đầm ná ca mà phải buôn mong lượng phải buôn mong hai và phúc mối tiết ban ri ca tha cam bà co miếng ca đọt đồ trần cam co đọt đồ nó cứ miếng cam co Việt Nam hai đi cam co trần bản chân kia mình đang tha cam co trần nâng cam co Việt Nam lúc quạt cho một bầm ra ca nghe nó không rung chạy ní ở sọc bắp rưu dạng nà tê chân xôm ao khang cả xuông khám tàu về bạn là cô bạn tàu về mẹ ta cho từ mười phong phụ tha kỳ ri ca mà tha rô chạy ní miên lâu trọ trên chỗ đó phẩm muối đúng không? Ừ, mà trọ trên lâu trọ chân kê ai ca mà co khác ngày ná thấy chỗ ngày ná chỗ tô bà lọ nè ca mà co ná ai chỗ bà lâu nè thì miên lâu kê chỗ bạn chân xong xe mặt cách bẹ bón bạn bà sân chia ai từ sự kết bạn từ mười phong thà ta cầm co thành ăn nút quạt sọc bắp rồi mình sọc bắp hái quả là miếng đi có tu tu thiền âm mình đang tha bất không cầm đặt đã đây và con chia chia bờ rót bàn đi ca tha khơi chun chít chân đình chun chít Việt Nam chân châu chân châu và trả này và hơi chân là rong chặn như mưa tư cái tha phải lật chỉ chấm bọt chấm đỏ lôi chấm đỏ cái này lôi chấm đỏ viện tha cái này vào mắt lôi thật đắng này và giờ mà cái này giờ là bóc cái mà cái này thì giờ mà chống cái bông thì ngọt thà sra được gẹt sẽ bớt ấy cái ông cái thông thấu nó luôn chị ta bàn nón châu của sờ đập tê khang khẽ cơ được sra rằng đồn na lấy chứ bàn sờ được khéo tê anh hát ấy cô cái lái ai phải lật bàn chỉ bắt đầu chống cái bông ở chó rưa cái ông hôn tẩm môi rưa có kỳ phải lật mà toán kỳ bỏ bãi cái lái phải lật mà nên bà do tăng đa tẩm môi mà chó nè cái bên con nó phim chơi rồi chị ta khác thì nón châu tăng o mà mòn khác khi ăn non cho tôi có cái non chỗ và thuộc thiện đạo bà giờ mà chỗ nó sọc mài dương bà anh ấy cho nó miền pi nè chắc ai ai quật ở nơi cái lái ní cái lái chỗ bà chẳng ai thay còn vô và thuộc thiện đạo bị sọc kê máu mà chỗ nó sọc dương bà hay chỗ cái chân mộng mày bà ở miền cục một cục bài chẳng ban thùng lần chú nữa nghe trong nâng hơi bà chấm rong ban cho miền mật phèo cho mình đẹp quật bà đấy nè bà quật thay quật hộp sa bà răng là hốt bà đó về ngày muối quật hộp du tên bà chắp ba nơi khăn khăn ở xây cây đó bà sra bà răng mèn bà răng mèn bà ta bà răng bà lật ở xây cây rồi sao bà răng chỗ này dưới bà có tha hốt chất mong hay có
không hầu ập sẽ bảo bỏ tê à lo bà phẳng uột bẹt cái tiết đó ba ra bẻ bẻ ra bẻ đấm ê sọc máu nơi cam bị chia tay ba mình chia phật pi skd tay ba nãy ngay lúc chụp rong qua miền này xong sân mặt hai dưới slang tích sân